ចូលរក្សាខ្លួនឲ្យជាសុខចូលកុំបៀតបៀនដល់អ្នកណាអ្នកណាឡើយរាត្រីសួស្តីរាត្រីមួយដល់ចម្រើនដូចជាសទ្ធាដែលមានក្នុងចិត្តពិតហើយនាំឲ្យចិត្តមានសេចក្តីសុខក្នុងទានសិលភាវនានិងនាំឲ្យមាននៃខមៈជាដើមយ៉ាងណាធัวដតីទៀតក៏ដូច្នោះដែរគឺរមែងធ្វើកិច្ចរសាចិត្តឲ្យសុខឲ្យប្រណិតពិតពិតសូមឲ្យតែធัวនោះនោះមានក្នុងចិត្តកុំឲ្យមានត្រឹមតែនៅនឹងមាត់ពោលឬមាននៅតែក្នុងទូនឹងឯងវាគ្រាន់តែជារបស់ប្រើប្រាស់ប៉ុណ្ណោះគឺវាមិនមែនជារបស់យើងនោះឡើយកិលេសទាំងអស់វាកើតជាមួយនឹងចិត្តដែលវង្វេងក្នុងអារម្មណ៍ដំរីព្រៃដែលមិនទាន់បង្ហាត់គេអាចបង្ហាត់បានសេចក្តីនេះយើងគួរតែរីករាយនៅក្នុងបដិបត្តិធម៌ព្រោះចិត្តមនុស្សគួរដល់ការវឹកហាត់ទាំងមានព្រះពុទ្ធអង្គទ្រង់ជាសារថីអ្នកវង្វឹកទៀតផងទោះជាមនុស្សពេញផែនដីរួមទាំងទេវតាទៀតសុទ្ធតែស្រឡាញ់យើងទាំងអស់ក៏មិនស្មើនឹងយើងម្នាក់ដែលចេះស្រឡាញ់ខ្លួនឯងដែរមនុស្សយើងសំខាន់សម្រាប់ខ្លួនឯងណាស់ត្រូវចេះថែរក្សាខ្លួនទុកក្នុងព្រះធម៌ឲ្យបានល្អក្នុងលោកនេះมันមានអ្នកណាមកគ្រប់គ្រងយើងឲ្យខ្ពង់ខ្ពស់ផុតទុកកង្វល់ដូចជាខ្លួនយើងដែលគោរពក្នុងព្រះធម៌នោះឡើយរលកសមុទ្រពេលព្រឹកព្រលឹមធ្វើឲ្យសមុទ្ររឹតតែស្អាតយ៉ាងណាឧបសគ្គនៃជីវិតនិងសេចក្តីទុក្ខលំបាកផ្សេងផ្សេងក៏បានធ្វើឲ្យជីវិតល្អស្អាតព្រោះសេចក្តីអត់ធន់តស៊ូព្យាយាមយ៉ាងនោះឯងវាមិនមានយប់ណាដែលងងឹតរហូតទៅនោះទេតែដល់ពេលព្រះអាទិត្យរះឡើងសភាពងងឹតក៏បាត់អស់ទៅដែរយ៉ាងណាគឺវាមិនមានបញ្ហាណាដែលគ្មានផ្លូវដោះស្រាយនោះឡើយគ្រប់បញ្ហាទាំងអស់សុទ្ធតែមានច្រកចេញនេះជាគោលនៃអរិយសច្ចធម្មជាតិពេជ្រគឺរឹងភ្លឺថ្លាថ្លៃទោះជាធ្លាក់ចូលទីស្មោកគ្រោកក៏មិនចោះថោកនៅតែក្របពេជ្រដ៏មានតម្លៃដដែលយ៉ាងណាមនុស្សល្អគឺរឹងប៉ឹងក្នុងការងារមានបញ្ញាភ្លឺរុងរោចមានចិត្តថ្លាស្អាតមិនកកល្អក់និងជាមនុស្សថ្លៃថ្នូរទោះបីជួបជាមួយនឹងរឿងមិនល្អឬបានទទួលអកុសលវិបាកយ៉ាងណាយ៉ាងណាក៏នៅតែជាមនុស្សល្អមនុស្សថ្លៃយ៉ាងនោះឯង។